សួស្តីអ្នកនាងនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការរីសិតនៅបុក file element សម្រាប់អ្នកដែលអត់ទាន់ចេះអាចមើលវីដេអូនេះបានណាហើយមានអ្នកឆាតសួរខ្ញុំប៉ុន្តែគាត់ថាការរីសិតនេះវាងាយស្រួលអញ្ចឹងខ្ញុំក៏មិនចង់និយាយធ្វើជាវីដេអូប៉ុន្តែឥឡូវចេញជាវីដេអូដើម្បីកុំឲ្យមានអ្នកសួរច្រើនពេកហើយក្នុងការរីសិតនេះយើងតម្រូវឲ្យមានកម្មវិធីនេះចេញជាងមួយដើម្បីធ្វើការឈិតវិធី point ហើយជាមួយនឹងកូន8ដើម្បីយើងធ្វើការ reset ឥឡូវយើងសុំតម្លើងកម្មវិធីចេញជាងមួយសិនហើយជាធម្មតាកម្មវិធីនេះខ្ញុំតម្លើងឲ្យខ្ញុំលុបវិញឯកសារខ្ញុំផ្លាច់វាកង់ជាមួយនឹង game មួយចំនួនយ៉ា sorryបន្តមកទៀតខ្ញុំនឹងធ្វើការ copy code គុណ8ទុកដូចសារ hero មានគុណ8ណាគឺយើងបើកមកយើងឈិតពីរដងហ្នឹងមកអញ្ចឹងមកខានយូចង់ភ្លេចដៃអូខេហើយខ្ញុំឈិតចូលគុណ8ណាគេវាជាប់មកអូខេយើងទៅបើកគេរកគេសិនអូខេយើងបើកហេរ៉ូនឹងមកហើយយើង copy កូន8ដែរ hero នឹង1បន្ទាប់មកទៀតយើងធ្វើការឈិតទី point ទៀតដើម្បីគ្រប់នេះ hero នឹង password ណាដល់ក្នុងការធ្វើនេះវាតម្រូវទី1នេះយ៉ាចុចជា account នេះដល់ profile របស់នេះក៏រហ័សទៅបានតែ7 level ទេធម្មតាប្រសិនយើងហាត់បាន9 10 level បានល្អស្ភៅនឹងណាហើយបើសិនជាករណីបាន7 level បើយើងចង់ reset អូខេយើងត្រូវការប្រើស្ភៅនឹងមួយក្បាលហើយនឹងស្ភៅបច្ច័ត1ហើយតែសម្រាប់មាន T point ហើយនឹងគុណ8ខ្លះទើបបានយើង reset បានអូខេឥឡូវយើងធ្វើការឈិតគុណ8យកគាត់សិនអូផាន់ចឹងមកខានយូរជាផ្លិចដៃនេះយើងវាយកូដមកដកចឹងមកគេ start ទៅអានេះមកតាំងយើងមើលមើលវាមានកូន8នៅអូខេមានហើយតែមកយកឈិតទី point បន្តិចទៅអត់ទី point នេះគួរតែគ្រប់ហើយហើយបន្តមកទៀតដើម្បីធ្វើការនេះយើងវាយពាក្យ open book compressor នឹងគ្នាមកជា enter យើង enter ចឹងមកហើយយើងដាក់សភៅ file element នឹងតមុនទៅហើយយើងដាក់បុកនេះមកហើយបន្តមកទៀតយើងដាក់ម៉ោងដាក់48ម៉ោងអូខេហើយយើងដាក់ T point ចូលខ្លះមក T point ដាក់7500ចឹងទៅណាហើយយើងចុច start មកវានឹងធ្វើការ reset ឲ្យយើងហើយហើយវា random ទេតែនេះភាគរយវាដាក់មកវាបាក់បាន 100% អញ្ចឹងវាអាចចេញសេះ 100% នៅក្នុងការបានតោថ្មីប៉ុន្តែសម្រាប់ថ្មីនេះឥឡូវដោយសារវាដូកូដអញ្ចឹងវាលេងបានហើយកាលពីគេលេងនៅ server ចាស់កាលពី server ដងកម្មគេធ្វើបានណាតែឥឡូវវាធ្វើអត់បានទេបន្ទាប់មកទៀតធ្វើការ start ទៅវាបានវានឹងបាត់ server បាក់ចិត្តទេវាបានបុក file element ថ្មីដើម្បីធ្វើការហាត់អូខេឥឡូវយើង start ទាំងអស់គ្នានេះឃើញហ៎មានន័យថា 100% នៃការបានគឺបានសភៅ file element ប៉ុន្តែបើសិនជាករណីវារឹងដំវានឹងអាចរត់ទៅរកសភៅបាក់ថ្មីអញ្ចឹងវាមិនអាចទៅសភៅបាក់ចិត្តទេអញ្ចឹងក្នុងការ reset នេះគឺបើយើងចង់ reset យើងត្រូវចាយចាយសភៅបាក់ចិត្តអាចារ្យនឹងអស់មួយក្បាលដើម្បី reset បានសភៅនេះក្បាលណាហើយភាគរយវាគឺវា random ទេយើង reset ម្ដងវា random ម្ដងទេដល់នេះ7 7 7 9ឃើញទេ
bà sân dương thì sẵn sát tiết phải dựa mẹn bản thân phải viết đồ tờ lấy điều xì hay nâng hôn ca để sát sắp phai là bắn biên tập bản năng tế hay bà sân dương đẹp ngọt này mình chùm ngọt để tông ca để sát nâng ai chạt mà xuống trong bán á hay ở con đường ngọt này là tại anh thì còn trâu nó chẳng hạn là bọc nhóm mà dạ này là sao bà sai về giờ sao bà đi khó thì về cái áo về giờ là về chân lấy gầm xong ăn lên mà này hay bị chạy môi tiết hero ấy giật nhóm nhóm lộ bát đấy nè hay bây giờ thì mình phải nhà tệ tông ấy giật ăn từ khó trời thế nên ngày áo con đường ngọt này mình tập bản năng thế bye bye.